ឈ្មោះប្រទេសយើងហ្នឹងណាប្រទេសយើងមិនមែនសរសេរខជើងមកដាក់ស្រៈអែនិងរទេ អីទៀតហើយ ចាសរសេរកជើងមកដាក់ស្រៈអេនិងរយើងឈ្មោះយើងមែនតើគឺខ្មែរប៉ុន្តែសាសៀមវាមកគ្រប់គ្រងដីយើង ចា វាកែប្រែអក្សរយើងនឹងដាក់ទៅជាខ្មែរណាខ្មែរនឹងដើម្បីដាច់អាឋានយើងខ្មែរសរសេរខជើងមកដាក់ស្រៈអែចំណែកខ្មែរកជើងមកដាក់ស្រៈអេ ហើយខុសគ្នាត្រង់ណា ខុសគ្នាត្រង់អត់មានអ្វីពាក់ពីលើខ្មែរពាត់ពីលើណាកូនគឺបង្ក្រាបអាឋានយើងខ្មែរនឹងបានមកន័យថាខ្មាំងណាខ្មាំងណាកូនដូច្នេះវាធ្វើឲ្យយើងនឹងក្រាបធ្វើឲ្យយើងនឹងអន់ហ្មងណាកូនណា ចា តោះតែខ្មែរខ្មែរទៅទៅបានត្រឹមត្រូវយើងជាម្ចាស់ផ្ទះ ខ្មែរបានន័យថាម៉េចម៉ែ ខ្មែរបានន័យថាម្ចាស់ផ្ទះម្ចាស់អក្សរណាខ្មែរហ្នឹងណាធ្វើដូចជាផ្ទាំងគំនូស្រុកគេគេមាននាគមានតោអញ្ចឹងទៅណា ចា ចំណែកយើងតំណាងដល់ខ្មែរពេលដែលយើងដាក់អក្សរនឹងនៅមុខផ្ទះហើយគ្រប់មុខផ្ទះទាំងអស់ប្រជាជនទាំងឡាយដែលមានជំនឿណាកូនសរសេរទៅតាំងរូបនឹងឡើងដើម្បីយកអដ្ឋានហើយពេលដែលសរសេរហើយកងទ័ពក៏ដោយប្រជាជនក៏ដោយដែលបាត់បាត់បង់ដីបាត់បង់ផ្ទះកុំយំណាកូនបើកាលណាកូនយំអសូរកាយវានឹងមកគ្របលើយើងអ នេះអ សូរ សូរ កាយទាំងអស់ពេញស្រុកឲ្យតែអ្នកណាមួយប្រហែលគឺវាមកគ្រប់ទាំងគ្រប់ពីលើ ចា យើងត្រូវយកណាយកសេរីសួស្តីមកបង្ក្រាបអពមង្គលណាកូនណា ចា ចាដូច្នេះកូនកុំយំកូនត្រូវគិតថាអស់អាចាស់បានអាថ្មី អូ ដោយក្តីញញឹមចេញពីបេះដូងមិនធ្វើណាកូន ចា ទាំងអស់គ្រប់គ្នាញញឹមថាអស់អាចាស់បានអាថ្មីអត់មានរឿងអីមានរឿងអីទាំងអស់